អ្នកនាងអើយអ្នកនាងកុំអ្នកនាងចង់ធ្វើអីនឹងអ្នកនាងអ្នកនាងមិនអាចធ្វើបែបនេះបានទេអ្នកនាងអ្នកនាងមិនអាចសម្លាប់ខ្លួនឯងបានទេចាប់លេខខ្ញុំភ្លាមទៅអ្នកនាងអត់ទេបើឲ្យខ្ញុំក្បត់បងមាណពខ្ញុំសុខចិត្តស្លាប់វិញល្អជាងអត់ទេអ្នកនាងបើសិនជាអ្នកនាងស្លាប់អ្នកនាងដូចជាសម្លាប់មាណពទាំងរស់ដូចគ្នាណាអ្នកនាងអត់ឲ្យខ្ញុំធ្វើយ៉ាងនេះអត់ចង់ឲ្យខ្ញុំធ្វើយ៉ាងនេះខ្ញុំត្រូវធ្វើបែបណាតើខ្ញុំអាចកិច្ចផាត់ពីទណ្ឌកម្មស្នេហាមួយនេះបានអ្នកនាងអត់ទេអត់ទេកុំអីអ្នកនាងអ្នកនាងខ្ញុំមានវិធីណាអ្នកនាងអ្នកនាងលែងសឹងទៅអ្នកនាងខ្ញុំសុំបងណាអ្នកនាងអ្នកនាងអានេះដូចជាគ្មានក្លិនប្រហើរសោះអានេះក៏គ្មានក្លិនប្រហើរទៀតខ្ញុំត្រូវធ្វើយ៉ាងម៉េចទើបអាចជួយសុខភាពដាក់បានទៅរុក្ខជាតិនេះមានក្លិនប្រហើរបានន័យថាខ្ញុំអាចជួយសង្គ្រោះសុធីធីតាបានហើយThank you.
គឺខ្ញុំមិនណាបងមិនអត់ប៉ាត់មែនកុំមកលឺពីបងប្រយ័ត្នមិនគេមកឃើញហើយមិនអត់មកទីនេះមិនបានដឹងអត់ថាមានគ្រោះថ្នាក់ណាណាខ្ញុំឮថាអ្នកនេះធីតាឈឺធ្ងន់រហូតដល់ថ្នាក់អួតឈាមទៀតមែនទេបងប៉ាត់មែនហើយអ្នកនេះធីតាឈឺមួយរយៈហើយពេលជប់អ្នកនេះសម្រាមមិនបានប្រវើរវាយស្រែករកតែឈ្មោះមិនអត់អាយហើយពេលថ្ងៃនេះនាងបាយមិននឹកទឹកមិនស្រេកទៀតខ្ញុំពិតជាអាណិតនាងខ្លាំងណាស់មកពីខ្ញុំគ្រប់យ៉ាងគឺមកពីខ្ញុំទាំងអស់មាណពបានចាប់ឲ្យបន្ទោសខ្លួនឯងទេព្រោះមាណពក៏ត្រូវខ្លាំងមិនចាញ់អ្នកនាងសុថៃធីតាប្រហែលដែរតែខ្ញុំមិនដឹងថាជួយអ្នកទាំងពីរបែបណាមិនអីទេបងជួយខ្ញុំឲ្យច្រើនហើយតែខ្ញុំមកពីនេះគឺខ្ញុំមកពឹងបងឲ្យជួយមើលថែអ្នកនាងជំនួសខ្ញុំផងហើយបងប្រាប់អ្នកនាងផងថាខ្ញុំមិនបានការអីទេហើយនេះឆ្នាំខ្លះខ្ញុំយកមកជូនអ្នកនាងទុកដាំទឹកពិសាបងបងយកឆ្នាំនេះទុកដាំជូនអ្នកនាងណាបងចាំខ្ញុំជួយតឲ្យអ្នកនាងពិសាបងខ្ញុំសូមពឹងបងរឿងមួយបានទីរឿងអីតើគឺបងកំប្រាំអ្នកនាងថាខ្ញុំមកទីនេះអីបងបានទេបងណាបងបានទេបងអើយពីអើយអ្ហ៎ឯងចង់ងាប់មែនទេបានឯងជូនមកកន្លែងនេះហ่าអាមីនុបងាប់ទៅងាប់ទៅងាប់ទៅអាមីនុបងាប់ទៅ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 បងសូមសន្យាចំពោះសុថៃធីតាថាបងគ្មានថ្ងៃចោលសុថៃធីតាចដាច់ខាតហើយបងសន្យាថានឹងរកគ្រប់មធ្យោបាយដើម្បីឲ្យពួកយើងរស់នៅដោយពេញសិទ្ធតែបងចង់សូមធីតារឿងមួយបានអត់គឺកុំបើកចិត្តទទួលយកអ្នកណាក្រៅពីបងចាប់ពីពេលនេះតទៅពួកយើងទាំងពីរគឺជាគូជីវិតនឹងគ្នាគ្មានថ្ងៃបែកគ្នាឡើយរឿងចង់ប្រាប់អ្នកនាងអត់ចេញទៅយើងចង់នៅម្នាក់ឯងគឺមាណពមាណពមកទីនេះណាអ្នកនាងមាណពនៅណាអូប្រាប់ខ្ញុំភ្លាមមកគឺមាណពឲ្យខ្ញុំយកថ្នាំនេះមកជូនអ្នកនាងមាណពនៅណាអូខ្ញុំសួរថាគាត់នៅណាអ្នកនាងបើសិនជាអ្នកនាងចេញទៅជួបមាណពនៅពេលនេះមាណពច្បាស់ជាមានរឿងធំណាស់ហេតុអីក៏មិនបានខ្ញុំមិនបានជឿអីទេគឺខ្ញុំនឹកបងមាណពខ្ញុំនឹកគេខ្លាំងណាស់គឺអ្នកនាងគឺអ្នកដនចាប់មាណពបានហើយបើសិនជាអ្នកនាងចេញទៅជួបមាណពមាណពច្បាស់ជាមានតោធំណាស់រឿងធំមាណពអ្នកនាងអ្នកនាងអ្នកនាង
បានទៀតឯងចង់ឃើញអញខ្លាចជំនួសអាក្រក់ខ្លាំងណាស់មែនទេហ៎ឯងចង់ឲ្យអញសម្លាប់ឯងដល់ទាល់ដៃមែនទេបានតែឯងខ្លាំធំដល់ថ្នាក់នេះបានអញនឹងបំពេញបំណងរបស់ឯងហើយឯងគុំសង្ឃឹមថាទោះឯងទៅចាប់ជិះនឹងជិតក្រោយក៏អញមិនឲ្យកូនធីតារបស់អញទៅឯងដែរអារ៉ុនឆាប់ដុតសម្លាប់វាភ្លាមទៅបានទៀមចាស់ថ្ងៃនេះអញបំពេញបំណងឯងហើយគឺបញ្ជូនទៅឋានរុកអាមនុស្សឆាប់សែងអ្នកនាងអើយអ្នកនាងកុំអីធីតាលោកពុកនេះលោកពុកភ្លេចហើយមែនទេថាបើសិនជាលោកពុកសម្លាប់មាននោះនឹងមានរឿងអីកើតឡើងលោកពុកចង់សម្លាប់កូនដែរមែនទេលោកពុកពុកមិនបានក្បត់សន្យានោះទេពុកបានទុកជីវិតឲ្យវាហើយតែវានេះថ្លាំធំនៅមរកូនទៀតទាំងដែលវាបានសន្យាថាវានឹងមិនត្រឡប់មកទីនេះឲ្យគេឃើញមុខទេឥឡូវស្អីពុកមិនទុកជីវិតឲ្យវាទេអត់ទេលោកពុកមាននំមិនបានមរកូនទេគេគ្រាន់តែយកថ្នាំមកឲ្យកូនតែប៉ុណ្ណោះវាជាស្អីបានជាយកថ្នាំមកឲ្យកូនពុកមិនចង់និយាយជាមួយឯងច្រើនទេនាងអោខាប់នំធារាទៅផ្ទះភ្លាមទៀនមកទេមកនេះមិនមកអត់ទេលោកពុកបើសិនជាមាននំស្លាប់កូនក៏ត្រូវតែស្លាប់ដូចគ្នាបើសិនជាគ្មានបងមាននំជាតិនេះកូនរត់ដែរក៏គ្មានអ្នកឯងដែរលោកពុកធីតានេះអូនត្រឡប់ផ្ទះវិញទៅអូនកំពុងតែឈឺបងបងមិនអីទេអានោះដុតសម្លាប់វាព្រមទៅបានទៀនអរិយកុំអីនេះនេះធីតាធីតាមិនអីទេរលាកប៉ុណ្ណេះអូនមិនអីទេមិនស្មើនឹងការឆេះចាប់របស់បងទេលោកបងតែថ្ងៃនេះគឺជាថ្ងៃស្លាប់របស់មាននោះអើកូនមានម្ដងអពរភាពជឿជាក់គម្រោងធម្មទូរ៉ាយពីសិលខាតនៅវណ្ដាស្ដាប់តន្ត្រីឥតកំណត់លើ Spotify ត្រឹមតែ 4,000 រៀលក្នុងមួយសប្ដាហ៍ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀគ្រុឌឈ្នះមេដាយមាសពីមុនសិលិចសិនឆ្នាំ2022កូនមានម្ដងអត់ទេកូនកុំធ្វើអញ្ចឹងណាស្ដាប់ពុកសិនណាលោកពុកឲ្យកូនស្ដាប់លោកពុកកូនស្ដាប់លោកពុកហើយតែលោកពុកមិនតែធ្វើបាបមាននោះវិធីដែរល្អគឺកូនត្រូវតែស្លាប់ជាមួយនឹងបងមាននោះតែក៏បានពុកយល់ព្រមមិនសម្លាប់មាននោះទីតែកូនត្រឡប់ទៅផ្ទះជាបានរបួសសិនទៅអត់ទេក៏មិនទៅណាចាប់បងមាននោះទេអ្នកនាង
ធីតាអូនត្រូវតែទៅព្យាបាលរបួសណាបងអូនមិនតាំងបងមិនសន្យាថាបងនឹងរស់ទេអូនទៅទៀតទៅដៃកូនរលីងហើយកុំធ្វើអញ្ចឹងអូនទៅចុះលោកបងលោកបងកុំសម្លាប់បងមានអីណាលោកបងដាក់ទឹកជប់សិនទៅធីតាធីតាដាក់លើជប់សិនកុំលោកបងលោកបងត្រូវប្រាប់អ្នកដល់នឹងកូនចៃហាមដាច់ខាតមិនឲ្យធ្វើបាបមាននោះបើកូនដឹងថាអ្នកណាមិនមានហេតុធ្វើបាបបងមាននោះឲ្យមិនប្រាប់ដល់ឯងគេនោះលោកបងប្រកាសជាដឹងហើយថាតែមានរឿងអីកើតឡើងនោះគុកដឹងហើយកូនតម្លាក់ភ្លើងចុះសិនទៅណាមើលកូនអត់ផងកូនតោះអ្នកនេះមកកូនធីតាកូនធីតាលោកម្ចាស់នេះយើងដុតវាពេលណាទៀតអញមិនលឺកូនស្រីអញនិយាយមិញទេអញចង់ឲ្យនេះស្លាប់មែនទេបាទអត់អត់ហ៊ានទេទៀតអញចង់វាចោលទុកនឹងហើយវាចង់ស្លាប់ឬរស់តាមព្រីវាសនារបស់វាទៅចុះអញលែងចង់ដឹងឮទៀតហើយតែអញត្រូវមើលវាអត់មែនទេកុំឲ្យវាទៅរកកូនរបស់អញទៀតបាត់ទីនម្ចាស់អាមេនុចាត់ទុកថាអាយុខ្លាយទៅចុះតែបើថ្ងៃនេះលោកសន្ធិមិនសម្លាប់ឯងណាអញជឿថាថ្ងៃណាមួយឯងនឹងគង់តែងាប់ដែរខ្ញុំបាទបានយកថ្នាំសកើខ្លះខ្លះដើម្បីយកមកផ្សាយអូនសិទ្ធិធីតាព្រោះខ្ញុំបានលើដំណឹងលីងលីងថាអ្នកនាងធីតាគាត់ឈឺតើអ្នកនាងធីតាគាត់យ៉ាងម៉េចទៅហើយលោកអ៊ំទាំងពីរសិទ្ធិធីតាពេលនេះបានធូរគ្រាន់បាហើយតែយ៉ាងណាក៏អ៊ំអរគុណនៅទឹកចិត្តរបស់ក្មួយដែលបានយកថ្នាំសង្កើនេះមកជូនបានលោកអ៊ំទាំងពីរនេះជាទឹកចិត្តបន្តិចបន្តួចរបស់ក្មួយហើយលោកពុករបស់ក្មួយក៏បានផ្ដាំផ្ញើសួរសុខទុក្ខលោកអ៊ំទាំងពីរដែរហើយមួយរយៈក្រោយនេះលោកពុកសុខភាពរបស់គាត់មិនសូវល្អទេបែបនេះហើយទើបគាត់មិនបានមកលេងលោកអ៊ំទាំងពីរនឹងណាអូអញ្ចឹងទេអញ្ចឹងអ៊ំសូមផ្ដាំទៅសួរសុខទុក្ខគាត់វិញផងចាំមានពេលអ៊ំនឹងទៅលេងគាត់វិញបានលោកអ៊ំអញ្ចឹងតាក្មួយអាចសូមការអនុញ្ញាតលោកអ៊ំទាំងពីរទៅជួបសេដ្ឋីធីតាបានទីអមានអីក្មួយមានតទាស់អីចាំអ៊ំហៅកូនធីតាឲ្យមកជួបសម្ដីនឹងក្មួយ
នាងអោនាងអោអើយឆាប់ចេញមែនតិចមកចាទៀនម្ចាស់ឆាប់ទៅតាមកូនធីតាឲ្យចេញមែនតិចចាទៀនម្ចាស់គឺថ្ងៃនេះខ្ញុំបាទមានរឿងជាច្រើនចង់និយាយជាមួយនឹងលោកអ៊ំទាំងពីរនឹងណាតើជារឿងអ្វីទៅតើក្មួយអាចសុំចូលស្ដីដណ្ដឹងសេដ្ឋីធីតាបានទីលោកអ៊ំទាំងពីរអ៊ំក៏មិនចំទាស់ដែរបើសិនជាក្មួយពិតជាមានចិត្តលើធីតាកូនស្រីរបស់អ៊ំបែននោះព្រោះថាគ្រួសាររបស់យើងទាំងសងខាងវាក៏ល្អស័ក្តិសមនឹងគ្នាបើសិនជាលោកក្មួយដាក់ថ្ងៃឲ្យបានឆាប់ក៏កាន់តែល្អដែរព្រោះអ៊ំចង់ឲ្យកូនស្រីរបស់អ៊ំនឹងមានអ្នកមើលថែឆាប់ឆាប់ដូចគ្នាបាទលោកអ៊ំជំរាបទៀនម្ចាស់តែនាងសិទ្ធិធីតាមិនព្រមចេញមកជួបទេទៀនម្ចាស់បានលោកអ៊ំទាំងពីរទោះជាមិនងាយជួបបើបានជួបហើយគឺមិនងាយឃ្លាតទេលើកកូនធីតាឲ្យក្មួយឆរិនកាន់តែឆាប់កាន់តែល្អព្រោះបញ្ជាហេតុភេទមិនល្អទាំងបានម៉ានកើតឡើងដោយសារតែអមនុស្សនៅខាងខ្ញុំខ្ញុំនឹងធ្វើឲ្យព្រំលិខិតចោះចាញ់ស្នេហារបស់ខ្ញុំនឹងបងមីណូអ្នកនាងអ្នកនាងពិតជាមិនចង់ទៅជួបកូនសិទ្ធិម្នាក់នោះមែនណាខ្ញុំជួបតែបងមីណូម្នាក់ខ្ញុំគ្មានថ្ងៃទៅជួបបរិសណាផ្សេងជាដាច់ខាតពួកយើងទាំងពីរនេះបានសន្យាជាមួយនឹងគ្នាហើយថាទោះពួកយើងស្លាប់ក៏គ្មានថ្ងៃចោលគ្នាដែរសិទ្ធិនោះតំណងដូចជាចង់ស្ដេចដណ្ដឹងអ្នកនាងតែខ្ញុំគួរប្រាប់អ្នកនាងឬអត់នោះថ្ងៃនេះយើងមានការងារខ្លះឲ្យឯងធ្វើការងារអីនៅនាងប្រាប់មកចុះអត់យកសម្បត្តិនេះទៅឲ្យបងមីណូប៉ុន្តែមុននឹងឲ្យត្រូវដោះលែងគាត់សិនណាអ្នកនាងបើសិនជាលោកសិទ្ធិដឹងប្រកាសជិះមានរឿងធំមិនខានគ្មានថ្ងៃលោកពុកដឹងទេបើសិនជាអត់មិនប្រាប់គាត់នេះបើតាមខ្ញុំដឹងលោកពុកលែងដាក់ទោសបងមីណូហើយដូច្នេះពួកបាបព្រាវក៏គ្មានអ្នកណាគេទៅធ្វើបាបបងមីណូទៀតដែរខ្ញុំជឿជាក់លើអកនេះថាអកនេះអាចនឹងជួយមីណូដល់ជោគជ័យ
ចាស់អ្នកនេះបងមានលោកពួកយើងនឹងជួបគ្នាឆាប់ឆាប់បងត្រូវទៅរងចាំខ្ញុំណាមើលតែឯងគួរអាណិតណាមីណុបមិនគួរណាភ្លែកខ្លួនដោយសត្វឆ្កែបែបនេះសោះតែវាសំមុខរបស់ឯងហើយដែលឯងទទួលបែបនេះព្រោះឯងលួចស៊ីរបស់ក្នុងផ្ទះសំណាងហើយដែលលោកសេដ្ឋីចិត្តល្អបើមិនចឹងទេពេលនេះឯងងាប់បាត់យូរណាស់ហើយតែយ៉ាងណាយើងមិនខ្វល់ទេយើងទៅឆៃបាយសិនហើយឯងនៅនឹងហើយពួកបាក់ព្រីវទាំងអស់នឹងពិតជាអត់ចាប់អារម្មណ៍ជាមួយនឹងមីណប់ដោយនាងសិទ្ធិធីតាថាមែនអូយទេវតាអើយសុំជួយកុំឲ្យពួកវាចាប់បានអីសោះមីណប់មីណប់អើកូនមីម្ដងអពរភាពជឿជាក់គម្រោងធម្មទូរ៉ៃពីសិលខាននិងវណ្ដាស្ដាប់តន្ត្រីឥតកំណត់លើ Spotify ត្រឹមតែ 4,000 រៀលក្នុងមួយសប្ដាហ៍ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀគ្រុឌឈ្នះមេដាយមាសពីមុនសេឡិចសិនឆ្នាំ2022អរគុណមីម្ដងអូអមត្រីធ្វើអីកុំអត់លឹកពេកអ្នកនាងសិទ្ធិធីតាឲ្យខ្ញុំមកជួយមីណប់ចាំមកផ្លែតណាណែនេះគឺជាសម្បត្តិដែលអ្នកនាងសិទ្ធិធីតាឲ្យខ្ញុំយកមកឲ្យមីណប់ឆាប់រត់ទៅខ្ញុំអរគុណខ្លាំងណាស់អូហើយថែខ្លួនផងណាអ្នកនាងសិទ្ធិធីតាផ្ដាំមកអញ្ចឹងបញ្ញាប់ទៅទៅកុំឲ្យគេមកទាន់នេះជាគូកម្មរបស់អ្នកទាំងពីរមែនទេបានជាត្រូវមកជួបរឿងឈឺចាប់បែបនេះវិញទេយើងចង់នៅម្នាក់ឯងទៀនម្ចាស់
ីតាកូនមកអញចេញទៅវិញចុះចាមកធីតាកូននេះអ្នកម៉ែយកថ្នាំមកឲ្យកូនឆាប់ហឹកទៅឆាប់ជាណាកូនកូនអរគុណអ្នកម៉ែខ្លាំងណាស់ដែលអ្នកម៉ែខ្វាយខ្វល់ពិបាកមើលថែទាំកូនបែបនេះអរគុណសំតោដែលធ្វើឲ្យអ្នកម៉ែពិបាកវាពិបាកខ្លះដែរព្រោះមួយរយៈនេះកើតរឿងស្មុគស្មាញច្រើនពេកតែមិនអីទេអ្នកម៉ែរកបានអ្នកមើលថែកូនពិតប្រាកដហើយណាអ្នកម៉ែចង់មានន័យថាយ៉ាងម៉េចគឺលោកពុកកូនយល់ព្រមលើកូនឲ្យតែកូននោះសុខសប្បាយហើយណាជាដាច់ខាតហេតុអីកូនអ្នកម៉ែលើកូនឲ្យគេងាយងាយបែបនេះអ្នកម៉ែមិនសួរចិត្តកូនសិនទេហេតុអីកូនអ្នកម៉ែធ្វើបែបនេះវាមិនចាំបាច់អីត្រូវសួរនាំឯងទេសំខាន់នោះកូនលោកសិទ្ធីគេស័ក្តិសមជាមួយកូនគ្រប់យ៉ាងទាំងរូបសម្បត្តិនិងកិត្តិយសណាមួយលោកពុកកូនក៏ពេញចិត្តគេណាស់ដែរណាប៉ុន្តែកូនមិនពេញចិត្តអ្នកម៉ែកូនស្រឡាញ់តែបងមាណពម្នាក់កូនកូនស្រឡាញ់តែបងមាណពម្នាក់កូនបើគ្មានបងមាណពកូននឹងមិនបាក់បែកដូរទៅទូចោលអ្នកណាជាដាច់ខាតសេដ្ឋីធីតាកូនកុំធ្វើឲ្យពុកម៉ែខូចចិត្តជាងនេះទៀតបានទេរាល់ថ្ងៃប្រុសរឿងអីម៉ែស្ទើរតែប្រេះទ្រូងស្លាប់ទៅហើយអញមានយល់ចិត្តម៉ែខ្លះទេហឺចង់ឲ្យកូនចូលចិត្តតែអ្នកម៉ែមានដៃចូលពីអ្វីដែលកូនត្រូវការឬក៏អត់អ្នកម៉ែអ្នកម៉ែមិនត្រឹមតែបំផ្លាញបំបាក់កូនទេតែម៉ែថែមទាំងឲ្យកូនទៅឲ្យអ្នកផ្សេងទៀតបែបនេះវាអាចទៅធាត់ខ្លាំងណាស់អ្នកម៉ែធីតាម៉ែធ្វើនេះព្រោះតែចង់ឲ្យកូនល្អមិនគួរមានគូគប់ត្រឹមតែជាបើកបំរើគេនោះទេមាណពវិញមានអីសម្បត្តិណាស់ទៅបានជាឯងស្រឡាញ់វាដល់ថ្នាក់ហ្នឹងបងមាណពបងមាណពមិនមានអីអស់ចាស់ទេតែគេមានចិត្តស្មោះហើយអ្វីដែលសំខាន់ពួកយើងស្រឡាញ់គ្នាទៅវិញទៅមកពួកយើងមានចិត្តតែមួយតែបានអ្នកម៉ែចង់លើកកូនឲ្យគេអ្នកម៉ែសម្រាប់កូនតែ
ោះជាយ៉ាងណាអញត្រូវតរិកាជាមួយនឹងកូនសិទ្ធិនោះអត់ទេអ្នកមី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 អត់ទេអ្នកមីអ្នកមីបងសូមសន្យាចំពោះសទ្ធិធីតាថាបងគ្មានថ្ងៃចោលសទ្ធិធីតាចដាច់ខាហើយបងសន្យាថានឹងរកគ្រប់មធ្យោបាយដើម្បីឲ្យពួកយើងរស់នៅដោយពេញសិទ្ធិ
តែបងចង់សុំធីតាឬមួយបានអស់គឺកំបើកចិត្តទទួលយកអ្នកណាក្រៅពីបងចាប់ពីពេលនេះតទៅពួកយើងទាំងពីរគឺជាគូជីវិតនឹងគ្នាគ្មានថ្ងៃបែកគ្នាឡើយអរភាពជឿជាក់គម្រោងធម្មទូរ៉ាយពីសិលខាតនៅវណ្ដាស្ដាប់តន្ត្រីឥតកំណត់លើ Spotify ត្រឹមតែ 4,000 រៀលក្នុងមួយសប្ដាហ៍ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀគ្រុឌឈ្នះមេដាយមាសពីមុនសិលិចសិនឆ្នាំ2022កូនមីម្ដងខាងមុខដូចមានមនុស្សតោះពួកយើងឆាប់ទៅជួយគេបានប្រុសណែលោកលោកលោកជាអ្នកណាកុំភ័យអីខ្ញុំជាមនុស្សល្អទីខ្ញុំឃើញនាងដួលសន្លប់នៅទីនេះទើបខ្ញុំមកជួយនឹងណាបានណែនាងណែប្រុសផឹកទឹកសិនទៅមើលទៅនេះដូចជាអត់បាយច្រើនថ្ងៃមកហើយផ្ទះនាងឯណាដែរពេលដល់ហូបបាយហើយចាំខ្ញុំជូននីទៅផ្ទះខ្ញុំគ្មានផ្ទះហើយក៏គ្មានសាច់ញាតិអីដែរតែយ៉ាងណាខ្ញុំសូមអរគុណសម្រាប់ទឹកចិត្តមួយនេះហឹមអញឆាប់យកបាយឲ្យគេពិសានទៅបានទៀតប្រុសនេះឯងពិសាបាយនេះទៅខ្ញុំក៏ទៅមកពីឆ្ងាយដែរហើយក៏មិនបានយកអីជាប់ខ្លួនមកទីមានតែបាយមួយកញ្ចប់នេះឯងឯងហូបទៅវាអាចនឹងជួយឯងបានមកពេលដែរខ្ញុំអរគុណលោកខ្លាំងណាស់ខ្ញុំមិនដឹងថានឹងមានអ្វីសម្រាប់តបស្នងសងគុណលោកនៅពេលនេះទេមិនបាច់តបស្នងអីទេវាគ្រាន់តែជារឿងតូចតាចប៉ុណ្ណោះអ្នកប្រុសខ្ញុំថាពួកយើងគួរតែប្រញាប់ទៅទៅពីព្រោះថាភូមិរបស់យើងនៅឆ្ងាយទៀតទើបដល់បើសិនជាយើងនៅយូរជាងនេះទៀតណាច្បាស់ជាយប់ចំខានទៀតអ្នកប្រុសមែនហើយយើងប្រញាប់ទៅទៅអញ្ចឹងយើងលាអាយទៅសិនហើយណាសង្ឃឹមថាអញមិនអីទៅចុះហើយបើមាននិស័យយើងនឹងជួបគ្នាម្ដងទៀតអញ្ជើញអ្នកប្រុសជាងនឹងមិនចោលគ្នាទេបងសូមសន្យាចំពោះសទ្ធិធីតាថាបងគ្មានថ្ងៃចោលសទ្ធិធីតាចេញដាច់ខាត
ហើយបងសន្យាថានឹងរកគ្រប់មធ្យោបាយដើម្បីឲ្យពួកយើងរស់នៅដោយពេញសិទ្ធិតែបងចង់សុំធីតាឬមួយបានអត់គឺកំបើកចិត្តទទួលយកអ្នកណាក្រៅពីបងចាប់បងចាប់ពីពេលនេះទៅពួកយើងទាំងពីរគឺជាគូជីវិតនឹងគ្នាគ្មានថ្ងៃបែកគ្នាឡើយធីតាអូនត្រូវតាមទៅព្យាបាលរបួសណាបងអូនមិនតែបងមិនសន្យាថាបងនឹងរស់ទេបងនឹងវិលត្រឡប់ទៅរកអូនវិញណាធីតាតែអូនត្រូវតែរង់ចាំបងណាបងមាននោះគ្មានអ្នកណាអាចមកយកបេះដូងខ្ញុំបានជាដាច់ខាតតែបើនៅតែបង្ខំឲ្យខ្ញុំជ្រើសអ្នកផ្សេងជម្រើសដែលល្អបំផុតគឺសេចក្តីស្លាប់
មេណប់បើចិត្តនេះយើងមិនបានជួបគ្នាអូនសុំជួបបងនៅចិត្តក្រោយទៅចុះអូនលាបងសិនហើយមីនុបទាំងរួចដូចគ្នាណាអ្នកនាងអើខ្ញុំធ្វើយ៉ាងម៉េចអើចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចតើខ្ញុំត្រូវធ្វើបែបណាតើខ្ញុំអាចកិច្ចផាត់ពីទណ្ឌកម្មស្នេហាមួយនេះបានអ្នកនាងអត់ទេអត់ទេកុំអីអ្នកនាងអ្នកនាងខ្ញុំមានវិធីណាអ្នកនាងអ្នកនាងលែងសឹងទៅអ្នកនាងខ្ញុំសុំបងណាអ្នកនាងអ្នកនាងនាងរត់ចេញពីទីនេះចុះណាអ្នកនាងនឹងបានទៅរស់នៅជួបជុំជាមួយនឹងមេណូអ្នកនាងកុំខ្វល់ពីទីនេះអីបញ្ហាគ្រប់យ៉ាងតើឲ្យខ្ញុំជាអ្នកទទួលខុសត្រូវណាអ្នកនាងតែអូត្រូវសន្យាថានឹងមិនអីទេលើទីខ្ញុំនឹងមិនអីទេណាអ្នកនាងអ្នកនាងឆាប់ទៅចុះណាកុំបារម្ភពីខ្ញុំអីខ្ញុំចេះដោះស្រាយបញ្ហាគ្រប់យ៉ាងហើយអ្នកនាងប្រញាប់រត់ចេញទៅណាបើមានឱកាសខ្ញុំនឹងទៅលេងអ្នកនាងណាអ្នកនាងខ្ញុំអរគុណខ្ញុំអរគុណអស់ខ្លាំងណាស់អ្នកបានជួយខ្ញុំកន្លងមកនេះមានឱកាសពួកយើងនឹងជួបគ្នាម្ដងទៀតអ្នកនាងនៅទីនោះអ្នកនាងថែរក្សាខ្លួនផងណាទោះបញ្ហាអ្វីក៏ដោយអ្នកនាងក៏បង្អត់បាយបង្អត់ទឹកខ្លួនឯងដូចកាលពីមុនទៀតណាអ្នកនាងអ្នកនាងត្រូវតឹងមាំណាអ្នកនាងរបស់អអអដូចគ្នាអត្រូវថែរក្សាខ្លួនឯងបានល្អណាអ្នកនាងប្រញាប់តែចុះណាអ្នកនាងថែរក្សាខ្លួនណាអ្នកនាងខ្ញុំតែសិនហើយសំណាងល្អណាអ្នកនាងរបស់អអ្នកណាគេអញ្ចឹងប
ើអស់អញមិនចង់ស្លាប់ទេឆាប់ប្រាប់អញមកថាសទ្ធិធីតាទៅណាអូនធីតានេះពិតជាអូនមែនទេបងមិនបានយល់សោះពីមែនទេនេះអូនលួចរត់មែនទេគឺអូនរត់ណាប់អីមកជួបបងធីតាកូនម្ដាយខ្ញុំជាមនុស្សឬក៏កបីមកស្រឡាញ់គេទាំងតែគេមិនបានស្រឡាញ់ឥឡូវគេរត់តាមមនុស្សប្រុសចោលទៀតរឿងនេះអង្គសេដ្ឋីត្រូវតែទទួលខុសត្រូវម្ដាយហើយអើយម្ដាយ